ស្មៅគេសផ្កាអានេះគេអត់ឲ្យកាត់ស្មៅនេះបាទដោយសារវាមានផ្កាមានអីចឹងប៉ះពាល់ផ្កាគេហ្នឹងចឹងស្មៅគេគេផ្លូវផ្លូវគេត្រូវមានសុទ្ធតែ one way ក្នុងទាំងអស់ចឹងវាអត់ស្ទះវាអត់មាននេះណាមើលការកសាងបាទនេះវាទៅក្តៅហើយនេះវាចដើរតាមផ្លូវល្អស្រួលដល់ខែនេះហ្នឹងដើរលេងបានអញ្ចឹងខែនេះយើងអាចស្លៀកពាក់ខ្លីដើរបាន គេមានអ្នកគេហ៊ានឆ្លងដូចស្តុបហ្នឹងណាជិះលែនណានៅលែនហ្នឹងអត់អាចចេះតែជិះបានបាទហើយឃើញផ្លាកស្តុបហ្នឹងអញ្ចឹងផ្លាកស្តុបនេះបាទអ្នកមកដល់ហ្នឹងតែខាត់ត្រូវទៅឈប់បាទអត់អាចទៅបានទេឈប់មួយផ្លែតហើយមិនអាចទៅមិនឃើញផ្លាកចេះជន់ទៀតគេគឺរត់ច្បាប់ខាត់ត្រូវទៅចឹងជាទូទៅនៅនេះផ្លាកសញ្ញានៅអាមេរិកស្រួលស្រួលព្រោះដោយសារគេប្រើសញ្ញាហើយគេប្រើអក្សរនៅលើនឹងសរសេរអញ្ចឹងយើងដឹងអញ្ចឹងផ្លូវអីផ្លូវអីគេមានដាក់ផ្លាកដាក់អីបាទត្រូវឈប់ត្រូវចេញបាទអីហ្នឹងគឺគេមានផ្លាកសញ្ញាចរាចរណ៍គឺមានអក្សរទាំងអស់អញ្ចឹងយើងអត់ប្រវាក់ក្នុងការមើលការមើលទេហើយបើយើងដើរចឹងវិញបាទគឺអត្ថភាពជាងអីទាំងអស់បាទឡានមកគាត់ឃើញអ្នកដើរគឺគឺឈប់ឲ្យទៅមកអត់មានប្រជែងជាមួយអ្នកដើរទេនៅអ្នកដើរគឺមិនគ្រប់ជាងហើយតែវាសិនជាមកបុកឬក៏អីប៉ះអ្នកដើរអីបាទធ្ងន់ហ្នឹងបាទត្រូវសងគេច្រើនគេឲ្យអត្ថភាពទៅខ្លាំងលើអ្នកដើរអញ្ចឹងឡានឃើញទៅឈប់ឡានបាទដូចអ្នកដើរអ្នកជិះកង់អីហ្នឹងសិតតែអត្ថភាពហើយ